សូងសូងល្អបងប្អូន6គ្រាប់នេះចឹងចឹងមែនតែនមកជីវសាអសរ2នេះចា5គ្រាប់នេះសេះលាស់ទាំង5បងប្អូនបាតែ1មេតែ1អញ្ចឹងអត់មានអត់មានសេះប៉ាងអីសំបីតែ1ពួកនេះលេងចេញមកលាស់ទាំងអស់មេនេះមិនសូវលាស់ដែរមកសំបុកគេហ្នឹង6គ្រាប់ហ្នឹងបងប្អូន6គ្រាប់ហ្នឹងមកសំបុកគេហ្នឹងហើយឲ្យដូចដូចគ្នាស្រឡាញ់ចរចាគ្នាបានបងប្អូនស្រឡាញ់ចរចាគ្នាបានអា6គ្រាប់នេះអាកំហំនោះវាខ្ជិលវាដេកតែបើថាដេកមួយសិនមើលមន់សបលចែកគ្នាដាច់ល្អបងប្អូនសមកគូមេអំបៅរបៀបដាងមកគូកំហំជាមួយគូមេខ្មៅសក់កមកគូចែកគ្នាដាច់ពីរពីរល្អបងប្អូនមើលសមកគូមេអំបៅដាងមកគូហើយខ្មៅមេមួយហើយនឹងកំហំនេះមួយចែកគ្នាដាច់ពីរពីរហ្មងហ្នឹងហើយសម្រាប់មេនេះបងប្អូនក៏$35ដុល្លារដែរបងប្អូនមីមេនេះកមុំហើយមេនេះលម្បាក់តែមួយខែពីរខែទៀតអត់ដល់ឈ្មោលហើយបងប្អូនមេខ្មៅហ្នឹងសក់មេខ្មៅរៃកតសក់ហោមកតសក់អញ្ចឹងហើយមេនេះចិត្តពងដែរមើលទៅសំខាន់ពួកនេះសុខភាពល្អល្អបងប្អូនវាស៊ីឆ្អែតវាដេកអញ្ចឹងទៅហើយមុខក្រហមទាញមកមុខពួកនេះបានប៉ុណ្ណេះអត់ប្រវាក់ចាំទេបងប្អូនឲ្យស៊ីតែស្រូវសុតក៏ធំដែរពួកអីវារីឆ្អឹងរួចហើយអញ្ចឹងនៅតែបំពេញសាច់ទេពួកនេះពួកនេះតែញាត់សាច់ទៀតមាន28ទៅ30ពួកនេះអត់មានក្រោម28ទេបងប្អូនមកសំបុកនេះវើឆ្អឹងឆ្អឹងដៃជើងវាដោសិត32ដោមហោមអានេះ32 31 32ដោមហោមទៅអានេះពេញ28ទៅ30ពួកនេះមកសំបុកនេះដល់នេះហើយអូឆ្អឹងឆ្អឹងដល់ហើយនេះបងប្អូននេះអាមេអំបៅនៅខាងជើងនេះអាមេអសឆោតតែឯងច្រឡំមេអំបៅសឆោតតែឯងហ្នឹងបើធំទៅក៏មេអំបៅដែរហ្នឹងព្រោះវាលោតមេអំបៅបតក់មកមួយមួយហើយThank you.
ណ៎អូខេបងប្អូនវីដេអូនេះមានប៉ុណ្្នឹង